នេះគឺខ្ចប់គួចអមែននេះគឺខ្ចប់គួចនៅតំបន់នេះហ្នឹងអូខ្លាំងបន្តអូនអើអរុនខោនអូម៉ៃចុយរុនខោនរុនខោនខ្ទេចអីរុនខោនយោយោគប់អូម៉ៃស្រ័យរត់កាត់មុខទៅមើលអូដល់កអសគួយនេះគឺតិចទីយ៉ាឆាអូរត់ម៉ៃកមើលកែគួយទេម៉ៃអើយម៉ៃអើយបងប្អូនជួយមើលខ្យល់គួចអាធ្វើឲ្យអាភ័យលើសំប៉ាអឺអូធុកអូនេះបាក់ឃើញជាស្ដែងជាស្ដែងនេះបានថាកុំមិនជឿខ្ញុំទៅទៀតនេះកុំជឿធម្មជាតិវ៉ាប៉ាតាបែអីចូលមកអានឹងគ្រោះធម្មជាតិណាកុំជឿទេប៉ិនណេះផងទូចប៉ុណ្ណេះបងណាអ